ជំរាបសួរប្រិយមិត្តសាជាថ្មីម្ដងទៀតបាទជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះបាទសម្រាប់បងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗជាចំណេះដឹងនិងជាចំណេះផ្នែកជាចំណេះចក្ខុប្រចាំថ្ងៃវីដេអូរបស់ខ្ញុំបាទមានជាប្រភេទវីដេអូថ្មីៗបាទជុំវិញពិភពលោកតែម្ដងជាចំណេះដឹងជាការយល់ដឹងដើម្បីលោកអ្នក គិតពិចារណាជាចំណេះដឹងផងដែរសម្រាប់ប្រជាពលរដ្ឋទាំងអស់ក៏ដូចជាកសិករទាំងអស់ជាចំណេះដឹងក្នុងការរស់នៅប្រកបមុខរបរជីវភាពប្រចាំថ្ងៃបាទសម្រាប់បងប្អូនដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយដែលពុំតាន់ចុចឡាយឬក៏ចុចហ្វូឡូបាទសូមចុចឡាយឬក៏ចុចហ្វូឡូអ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទ ហើយសម្រាប់បងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំបាទនៅក្នុងឆានែល YouTube សូមកុំភ្លេចចុចsubscribe ហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានឬក៏វីដេអូថ្មីៗរាល់ការអាប់រាល់ការដាក់ចូលបញ្ចុះរាល់ការដាក់បញ្ចូលរបស់ខ្ញុំបាទទៅក្នុងឆានែល YouTube ឬក៏Facebook ឬក៏TikTok ផ្សេងៗបាទដូចដែលបានវីដេអូដែលបងប្អូនកំពុងតាមទស្សនាតាមដានទស្សនានេះបាទ បច្ចេកទេសបោះកອດនេះក្នុងការចិញ្ចឹមមាន់នេះគឺគាត់យកពងទេមិនមែនយកកូនទេបាទយកពងហើយគាត់ចែកម្លែកយកវីដេអូនេះចែកម្លែកបងប្អូនទាំងអស់គ្នាទៅលើការចិញ្ចឹមសត្វយកពងជាពិសេសគឺសត្វមាន់នេះឯងបាទគាត់មើលដើរមើលបាទដើរទៅមើលពេលយកមានខ្លះដេកលើចុងឈើមានដេកលើអីយ៉ាងផ្សេងៗយ៉ាងទៅខ្លះដេកនៅក្រាបពងនៅក្នុងបោះកອດហ្នឹងដែលគាត់ដាក់ធុងជ័រ កតោជัวដែលឲ្យនេះបាទហើយសម្រាប់ការខែពួងនោះមានប្រភេទមន់ធុងខ្លះវារហូតដល់3 2 3មេមន់ណាប៉ុន្តែអត់អីទេបាទដោយសារគាត់យកពួងទេហើយពួងបោះកອດនេះគាត់លក់នៅលើទីផ្សារយកទៅវាយលក់ទីផ្សារបងប្អូនឃើញមានពណ៌សមានពណ៌យ៉ាងក្រហមលាយខុសពីគ្នាពួងមន់ស្រាលនេះបងប្អូនដឹងស្រាប់ហើយថា វាមានតម្លៃថ្លៃជាងពងទាទៅទៀតហើយការចិញ្ចឹមគឺមានភាពងាយស្រួលដូចទេបាទទាលុត្រាតែយើងដាក់ទឹកឲ្យវាហែលលេងអីអីយ៉ាងទៅយើងត្រូវថែវាមើលថែវាបែរមន់វាមានភាពងាយស្រួលជាងក្នុងការចិញ្ចឹមទាបាទបងប្អូនឃើញពងបាទចូលឲ្យម្ដងបីមន់ជុំការ5 6បាទចូលទៅពងខ្ញុកពងនៅលើជាមួយគ្នាតែម្ដងបាទគឺគាត់ប្រមូលផលពងនេះបាទហើយឆាប់បាទ មួយឆ្នាំបើយើងធម្មជាតិវាបដាកូនម្ដងពីរដងឯងបើយើងយកនេះប៉ុន្តែយើងយកកូនវាឆាប់នេះភ្លុចចេញមួយទៀតបងប្អូនឃើញទេបាទឃើញស្រស់ស្រស់ហាបាទបងប្អូនពេញចិត្តវីដេអូកុំភ្លេចចុចឡាយចុចខមមិនអ្នកមួយផងបាទដើម្បីខ្ញុំព្យាយាមក្នុងការផលិតវីដេអូថ្មីថ្មីបន្ថែមទៀតជូនលោកអ្នកទស្សនាបាទជួបគ្នានៅវីដេអូក្រោយទៀតអរគុណបងប្អូនដែលទស្សនាវីដេអូ